ក្រុមការពារសិទ្ធិមនុស្សចំនួន4រកឃើញថាយុទ្ធសាស្ត្របណ្ដឹងតាមប្រព័ន្ធតុលាការត្រូវបានរដ្ឋាភិបាលនិងបុគ្គលមានអំណាចយកមកប្រើប្រាស់ដើម្បីបំបត្តិសម្លេងក្រុមអ្នករិះគន់និងបំបាក់ទឹកចិត្តអ្នកអនុវត្តសិទ្ធិសេរីភាពមូលដ្ឋាននៅកម្ពុជាលទ្ធផលនៃការរកឃើញត្រូវបានបង្ហាញនៅក្នុងសាលាកបាត់ព័ត៌មានចំនួន5ទំព័រដែលចេញផ្សាយនៅថ្ងៃនេះដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសមាគមការពារសិទ្ធិមនុស្សអាត់ហុកមជ្ឈមណ្ឌលសាមគ្គីភាពនិងមជ្ឈមណ្ឌលអន្តរជាតិដើម្បីច្បាប់ដោយមិនគិតកម្រៃក្រុមការពារសិទ្ធិមនុស្សទាំងនេះបានកត់ត្រានៅបណ្ដឹងផ្លូវច្បាប់ចំនួន132ករណីដែលប្តឹងប្រឆាំងនឹងមនុស្សចំនួន379រូបនៅចន្លោះខែមេសាឆ្នាំ2019រហូតដល់ចុងខែមីនាឆ្នាំ2020ក្រុមសិទ្ធិមនុស្សបានកត់ត្រាលម្អិតទៀតថាបណ្ដឹងចំនួន114ករណីត្រូវបានប្តឹងដោយរដ្ឋាភិបាលឬតុលាការហើយបណ្ដឹង18ករណីទៀតត្រូវបានប្តឹងដោយភាគីទី3ក្រុមអ្នកការពារសិទ្ធិមនុស្សបានលើកឡើងបន្ថែមទៀតថាការប្រើប្រាស់បណ្ដឹងផ្លូវច្បាប់ត្រូវបានយកទៅប្រើប្រាស់ធ្វើជាយុទ្ធសាស្ត្រមួយដើម្បីបំផិតបំភ័យបុគ្គលនានាមន្ត្រីសង្គមស៊ីវិលសហគមន៍អ្នកសារព័ត៌មាននិងអ្នកការពារសិទ្ធិមនុស្សឲ្យភ័យខ្លាចនិងនៅស្ងៀមស្ងាត់អ្នកសម្របសម្រួលគម្រោងនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកហ៊ុនសៀងហៈជំរុញទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធឲ្យបញ្ឈប់ការប្រើប្រាស់យុទ្ធសាស្ត្របណ្ដឹងផ្លូវច្បាប់បែបនេះមកលើប្រជាពលរដ្ឋសង្គមស៊ីវិលនិងអ្នកសារព័ត៌មានទៀតប្រជាបច្ចេកទេសវាសំខាន់ណាស់ក្នុងការចូលរួមអភិវឌ្ឍប្រទេសឲ្យដល់ពេលដែលគាត់មិនអាចចូលរួមបានយ៉ាងជាមូលហេតុមួយដែលធ្វើឲ្យការចូលរួមរបស់ពលរដ្ឋនឹងកាន់តែរួមតូចអញ្ចឹងណាអញ្ចឹងអ្វីដែលជាការជួយចាររបស់គាត់អ្វីដែលជាបញ្ហាសង្គមដែលពាក់ព័ន្ធទៅនឹងស្ទីមនោះហ្នឹងมันត្រូវបានដឹងលឺទេបើមិនជារដ្ឋបတ်ក្នុងការមិនឲ្យគាត់និយាយហើយពេលដែលគាត់និយាយបែរជាដាក់ពីបណ្ដឹងទៅតុលាការហើយអញ្ចឹងធ្វើឲ្យគាត់ហ្នឹងកាលណាមានបណ្ដឹងមានអីទៅតុលាការធ្វើឲ្យគាត់ហ្នឹងមានភាពខ្វះខ្លាចក្នុងការជាប់ពន្ធនាគារឬក៏ខាតបង់ថវិកាផ្សេងៗជាច្រើនអញ្ចឹងអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកចិត្តមលិនដែលជាអ្នកណែនាំពាក្យក្រសួងយុតិធម៌ផងនោះអះអាងថាការប្រើប្រាស់បណ្ដឹងតាមផ្លូវច្បាប់គឺជាវិធានការត្រឹមត្រូវនៅក្នុងប្រទេសប្រកាន់យកលទ្ធិប្រជាធិបតេយ្យនៅក្នុងសង្គមប្រជាធិបតេយ្យនីតិរដ្ឋគឺมันមានមធ្យោបាយអីក្រៅតែពីការអនុវត្តច្បាប់ហើយតាមរយៈយន្តការស្ថាប័នតុលាការហ្នឹងរដ្ឋាភិបាលអាចប្រើកម្លាំងដើម្បីឆ្លើយតបទប់ទល់ទៅនឹងអំពើបំពានច្បាប់ទេគឺត្រូវតែប្រើប្រាស់យន្តការច្បាប់គឺអនុវត្តនីតិវិធីតាមផ្លូវតុលាការដើម្បីធ្វើការទប់ស្កាត់និងបង្ក្រាបសកម្មភាពនៅអំពើទាំងឡាយណាដែលជាបទល្មើសអញ្ចឹងការប្រើប្រាស់យន្តការតុលាការគឺជាមធ្យោបាយសរសើរតែមួយគត់នៅក្នុងសង្គមប្រជាធិបតេយ្យអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានច្រានចោលចំពោះការលើកឡើងរបស់ក្រមការពារសិទ្ធិមនុស្សដោយចាត់ទុកករណីនេះធ្វើឡើងជាចេតនានយោបាយជាជាងការឲ្យតម្លៃលើនីតិរដ្ឋនៅកម្ពុជាការលើកឡើងរបស់ឯអង្គការហើយនឹងក្រុមទាំងនោះនឹងគ្រាន់តែជាការចាត់ប្រកាន់មួយដែលគ្មានមូលដ្ឋានគ្រឹះទេត្បិតទុកក្នុងវិធានការទាំងឡាយទាំងពួងទៅថត់នៅលើអ្វីទៅដែលជាងហៅថាអង្គហេតុទាំងអស់ហើយអង្គហេតុទាំងឡាយទាំងពួងនឹងបើគ្មានអង្គច្បាប់គឺគ្មានវិធានការនៅក្នុងដំណើរការឯតុលាការនោះទេដូច្នេះការលើកឡើងនេះក៏ជាការលើកឡើងមួយនៅក្នុងនយោបាយច្រើនជាជាងការនិយាយទៅឲ្យតម្លៃទៅលើនីតិរដ្ឋតែប៉ុណ្ណឹងបាទនាយកវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាលោកប៉ាចិនរឿនជំរុញឲ្យរដ្ឋាភិបាលពិចារណាចំពោះការលើកឡើងរបស់អង្គការសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិជាជាងការបដិសេធបែបនេះរដ្ឋាភិបាលមានមែនទេរបស់ខ្លួននៅក្នុងការដឹកនាំនិងការធ្វើកិច្ចការងារប៉ុន្តែក៏ត្រូវស្ដាប់ទៅឬក៏ការយល់ឃើញនិងរបាយការណ៍របស់ប្រជាពលរដ្ឋឬក៏អង្គការសង្គមស៊ីវិលរួមទាំងសហគមន៍អន្តរជាតិជាដៃគូអភិវឌ្ឍន៍របស់ខ្លួនដែរពីព្រោះនៅក្នុងសង្គមវិជាធិបតេយ្យអានេះគឺជាគោលការណ៍គ្រឹះនៅក្នុងការសម្ដែងមតិការយល់ឃើញការលើកទីបារម្ភនិងក៏ដោយការពីនិរន្តរមានការចូលរួមដោះស្រាយដើម្បីបំពេញលក្ខខណ្ឌច្បាប់ដែលការពីនិងគ្រប់គ្រងប្រទេសជាពិសេសគឺរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយើងដែលមានធាតុស្នូល3គឺលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងការលើកកម្ពស់នីតិរដ្ឋជាធំនោះបាទរបាយការណ៍សន្ទុះនីតិរដ្ឋចេញដោយអង្គការគម្រោងយុតិធម៌ពិភពលោកកាលពីខែមីនាឆ្នាំ2020បានវាយតម្លៃថាប្រព័ន្ធយុតិធម៌នៅកម្ពុជាមានកម្រិតទាបបំផុតនៅក្នុងចំណោមប្រទេសនិងដែនដីសរុប128ដែលត្រូវបានវាយតម្លៃដោយអង្គការមួយពលកម្ពុជាល្អជាងប្រទេសនេវេស៊ូឡាមួយតែប៉ុណ្ណោះ